សួស្តីបងប្អូនអ្នកចូលចិត្តទស្សនាវីដេអូអប់រំខ្លីៗតាម YouTube ទាំងអស់គ្នាហើយថ្ងៃនេះខ្ញុំមានប្រធានបទមួយទៀតគឺតកតងទៅនឹងត្រៀមកម្លាំងអរុយរងប្រសិនបងប្អូនចាប់អារម្មណ៍និងចូលចិត្តនៅប្រធានបទមួយនេះសូមជួយចុច Like និង Subscribe ហើយ Share ចែកជូនអំពីអ្នករបស់យើងឲ្យបន្តបានស្ដាប់បានបងទាំងអស់គ្នាអ្នកអាចផ្លាស់ប្ដូរផ្នត់គំនិតនិងជីវិតបានដោយមិនចាំបាច់ប្រើថ្នាំមិនចាំបាច់ទៅរកគ្រូពេទ្យហើយក៏មិនចាំបាច់ឡើងភ្នំទៅរកអ្នកត្រាស់ដូចដែរនៅក្នុងវីដេអូនេះខ្ញុំនឹងផ្ដល់កម្លាំងចិត្តដល់អ្នកមករហូតក្នុងការស្វែងរកគោលដៅដើម្បីឲ្យមានក្តីសង្ឃឹមសម្រាប់អនាគតនិងសុភមង្គលជារបស់ដែលជាដំណើរទៅបាននៅក្នុងជីវិតរបស់បងប្អូនទាំងអស់គ្នារួមទាំងការស្រឡាញ់ខ្លួនឯងតាមសភាពជាក់ស្ដែងតាមអ្វីដែលជារបស់ខ្លួនកត្តាទាំងនេះនឹងបង្កើតនូវគ្រឹះគង់វង្សនិងហេតុផលដ៏រឹងមាំសម្រាប់ការសម្លឹងមើលពិភពលោកនៅក្នុងផ្លូវវិជ្ជមានដែលជាប្រភពធម៌ពលសម្រាប់ការផ្លាស់ប្ដូរផ្នត់គំនិតទៅរកផ្នត់គំនិតសមាធិផ្នត់គំនិតវិជ្ជមានដូចជាថ្មតេឡេសម្រាប់ប្ដូរទូរទស្សន៍ប្ដូរប៉ុស្តិ៍ទូរទស្សន៍ដូចនេះដែរអ្នកធ្លាប់ស្គាល់អ្នកដែលជោគជ័យនិងមានក្តីសុខតែជាមនុស្សសម្លឹងមើលពិភពលោកក្នុងផ្លូវអាក្រក់ទេចំណែកខ្ញុំមិនធ្លាប់ទេនោះព្រោះការសម្លឹងពិភពលោកក្នុងផ្លូវល្អជាគ្រឿងបន្ថែមកម្លាំងឲ្យអ្នកគ្រប់គ្រងអារម្មណ៍បានខណៈដែលការសម្លឹងពិភពលោកក្នុងផ្លូវអាក្រក់ធ្វើឲ្យការតាំងចិត្តរបស់អ្នកទន់កម្លាំងគ្មានកម្លាំងផ្សោះផ្សោតធ្វើហើយថែមទាំងធ្វើឲ្យអារម្មណ៍មកគ្រប់គ្រងលើអាក្រក់ទៀតផងដោយគំនិតវិជ្ជមានអ្នកនឹងផ្លាស់ប្ដូរផ្នត់គំនិតដើម្បីស្ដារស្ថានភាពអាក្រក់បានយ៉ាងល្អបំផុតពេលខ្លះចំណុចនេះយើងហៅថាការផ្លាស់ប្ដូរបែបគិតថ្មីដោយអ្នកមិនអាចផ្លាស់ប្ដូរស្ថានភាពបានរាល់លើកឡើយតែអ្នកអាចផ្ដូរវិធីគិតបានដំបូងអ្នកអាចត្រូវតែតាំងចិត្តធ្វើតែដល់ពេលវឹកហាត់យូរបន្តិចទៅបន្តិចទៅវានឹងដំណើរការទៅដោយស្វ័យប្រវត្តិខ្ញុំធ្វើដំណើរជាបន្តបន្តជាមួយនឹងអ្នកមើលគ្រាដំបូងដែលខ្ញុំចាប់ដើមអាជីពជាវាគ្មិនបើជើងយន្តហោះហើរត្រូវលុបចោលឬមានរឿងលាក់ធ្លាប់នៅក្នុងការធ្វើដំណើរខ្ញុំច្រើនតែមានបញ្ហារឿងការគ្រប់គ្រងកំហឹងនិងការមោម៉ៅទីបំផុតខ្ញុំត្រូវប្រឈមមុខនឹងការបាត់ខាតើអ្នកធ្វើដំណើរញឹកញាប់ដូចខ្ញុំអ្នកនឹងដឹងថាបញ្ហាកើតឡើងបានជានិច្ចក្រៅពីនេះខ្ញុំក៏ធំល្មមដឹងខុសដឹងត្រូវហើយម្យ៉ាងការខឹងមើលទៅដូចជាគ្មានលទ្ធផលល្អទេការខឹងគ្មានលទ្ធផលល្អទេវានាំឲ្យតែខ្លួនយើងរឹតតែក្តៅប្រហាយរឹតតែបាត់បង់ស្មារតីគិតភាពវិជ្ជមានបន្ថែមទៀតវាគ្មានលទ្ធផលល្អទេខ្ញុំត្រូវវឹកហាត់សមត្ថភាពការផ្លាស់ប្ដូរផ្នត់គំនិតឬឧបសគ្គការធ្វើដំណើរពេលនេះបើយើងត្រូវអង្គុយចាំរកម៉ោងនៅឯវិហារជាឬត្រូវបដូរផែនការតក់ក្រហល់ខ្ញុំនឹងជៀសវាងសម្ពាធភាពមោម៉ៅនិងកំហឹងដោយផ្ដោតទៅការចាប់អារម្មណ៍លើការវិភាគហេតុការណ៍នៅក្នុងផ្លូវអវិជ្ជមានទៅជាវិជ្ជមានខ្ញុំនឹងសម្លឹងក្នុងផ្លូវវិជ្ជមានដូចជាជើងហោះហើររបស់យើងត្រូវពន្យាពេលពីព្រោះសុធាតអាកាសមិនល្អហើយយើងនឹងបានធ្វើដំណើរយ៉ាងមានសុវត្ថិភាពរងចាំឲ្យព្យុះស៊ូណាមីអស់សិនទៅផុតសិនទៅឬក៏ជើងហោះហើររបស់យើងត្រូវលុបចោលព្រោះបញ្ហាម៉ាស៊ីនខ្ញុំចង់រងចាំយន្តហោះល្អនៅលើដីប្រសើរជាងនៅលើយន្តហោះអន់លើអាកាសខ្ញុំចង់ជួនការធ្វើដំណើរដែលរលូនជាជាងមានបញ្ហាតែការផ្លាស់ប្ដូរគំនិតម្យ៉ាងទៀតគឺការងប់នឹងផ្នែកអវិជ្ជមាន
ែបែរទៅជាបែបនេះមិនល្អទេដរាបណាអ្នកព្រមឲ្យស្ថានភាពដែលហួសពីការគ្រប់គ្រងមកសម្រាប់លើផ្នែកគំនិតនិងអំពើរបស់អ្នកនោះអ្នកនឹងប្រឈមនឹងការផ្លាស់ប្ដូរចូលទៅក្នុងភាពប្រញាប់ប្រញាល់និងការសម្រេចចិត្តខុសរហូតធ្វើឲ្យអំពើលើសពីហេតុផលព្រមចុះចាញ់លឿនជាងជាក់ស្ដែងនិងធ្លាក់ឱកាសទាំងឡាយដែលកើតឡើងដោយជាតិការសម្លឹងពិភពលោកក្នុងផ្លូវវិជ្ជមាននៅក្នុងផ្លូវអវិជ្ជមានការសម្លឹងពិភពលោកក្នុងផ្លូវអវិជ្ជមាននឹងធ្វើឲ្យអ្នកមិនអាចឆ្លងផុតស្ថានភាពបានពេលខ្លះកំពុងមោម៉ៅខ្លាំងដោយការគិតអវិជ្ជមានចូលឈប់ចាប់អារម្មណ៍និងគំនិតនោះភ្លាមហើយជំនួសមកវិញដោយការនិយាយនៅក្នុងចិត្តខ្លួនឯងដោយសម្ដីវិជ្ជមាននិងផ្ដល់កម្លាំងចិត្តឲ្យច្រើននេះជាគំរូនៃគំនិតក្នុងផ្លូវអវិជ្ជមានប្រៀបធៀបនឹងគំនិតវិជ្ជមានដែលនឹងជួយត្រួសត្រាយសម្លេងក្នុងចិត្តរបស់អ្នកបានខ្ញុំនឹងមិនអាចបំភ្លេចវាទេគិតវិជ្ជមានមិនយូរទេវានឹងកន្លងទៅខ្ញុំទទួលលែងបានហើយត្រូវគិតវិជ្ជមានមកដល់ពេលនេះហើយថ្ងៃល្អប្រកបជានៅចាំខាងយ៉ាងបំផុតតាមដែលធ្លាប់ជួបគិតបែបវិជ្ជមានថ្ងៃខ្លះពិបាកជាងថ្ងៃផ្សេងផ្សេងទៀតខ្ញុំប្រហែលរកការងារផ្សេងមិនបានទេគិតវិជ្ជមានទ្វារមួយបិទតែទ្វារមួយទៀតបាន